បាទពាក់ព័ន្ធទៅនឹងវិស័យព្រះពុទ្ធសាសនាវិញម្ដងទន្ទឹមនឹងការរីកចម្រើនយ៉ាងខ្លាំងនៃវិស័យព្រះពុទ្ធសាសនានៅទូទាំងប្រទេសសមិទ្ធផលថ្មីថ្មីជាច្រើនក៏ត្រូវបានបើកសម្ពោធជាបន្តបន្ទាប់ជាក់ស្ដែងសមិទ្ធផលព្រះវិហារថ្មីក្នុងវត្តដងតុងស្រុកដងតុងខេត្តកំពតបាទក៏ត្រូវបានប្រារព្ធពិធីបញ្ចុះខណ្ឌសីមាដោយឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតកាលពីចុងសប្ដាហ៍នេះបាទក្នុងឱកាសអញ្ជើញជាអធិបតីភាពក្នុងពិធីបញ្ចុះខណ្ឌសេមាព្រះវិហារថ្មីនិងសម្ពោធសមិទ្ធផលនានាឯកឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកបានបញ្ជាក់ថាការដឹកនាំដោយធម៌គឺសំខាន់ណាស់ស្របពេលដែលរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នដឹកនាំដោយផ្អែកលើគោលការណ៍នេះធ្វើឲ្យប្រជាពលរដ្ឋចេះរស់នៅដោយធម៌ចេះគោរពគ្នាចេះស្រឡាញ់គ្នាចេះជួយយកអាសាគ្នាមានគុណធម៌និងមានសីលធម៌ហើយគោលការណ៍ទាំងនេះមាននៅក្នុងការបង្រៀនរបស់គ្រប់សាសនាដែលពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពក្នុងការគោរពប្រតិបត្តិប្រកបដោយសុខដុមនីយកម្មគ្មានចំនួនដោយសារអំពើជ្រុលនិយមណាមួយនោះឡើយឯកឧត្តមស្នេហ៍ឯកបានបញ្ជាក់ទៀតថាខ្លឹមសារនៃពាក្យអភិវឌ្ឍសម្រាប់សម្ដេចនាយកហ៊ុនសែនគឺការធ្វើឲ្យប្រជាជនមានជីវភាពរស់នៅល្អប្រសើរផ្ដោតលើសុខទុក្ខការពារផលប្រយោជន៍ដោះស្រាយបញ្ហាជូនប្រជាជនដោយបានខិតខំថែរក្សាសន្តិភាពជាពិសេសជំរុញមន្ត្រីគ្រប់លំដាប់ថ្នាក់ឲ្យជួយបម្រើប្រជាពលរដ្ឋឲ្យបានល្អស្វែងរកទីផ្សារនិងគៀងគរអ្នកវិនិយោគបង្កើតការងារជូនប្រជាជនគូបញ្ជាក់ថានៅក្នុងសម័យពលពតវត្តដងតុងត្រូវបានរងការបំផ្លិចបំផ្លាញគ្មានសល់ដោយវត្តដតីទៀតដែរនៅក្នុងប្រទេសកម្ពុជាប៉ុន្តែនៅក្រោយឆ្នាំ1979នៅសល់តែព្រះពុទ្ធរូបបដិមាករមួយព្រះអង្គនិងចេតិយបុរាណមួយប៉ុណ្ណោះលុះដល់ឆ្នាំ1984ទើបបានចាប់ផ្ដើមកសាងឡើងវិញហើយមានការរីចម្រើននៅសមិទ្ធផលនានានៅក្នុងទីវត្តនេះជាបន្តបន្ទាប់រហូតមកដល់សព្វថ្ងៃនេះពីខ្ញុំសនរថាភីនិនភ្នំពេញ